បាទសួស្តីបងប្អូនអោកគ្នាបាទថ្ងៃនេះខ្ញុំធ្វើការចែករំលែកនៅមេរៀនពិសេសមួយបាទដែលខ្ញុំគិតថាមេរៀននេះសំខាន់ហើយអាចជួយបងប្អូនយើងបានច្រើននៅក្នុងវិធីសាស្ត្របង្កើតប្រាក់ចំណូលដើម្បីឲ្យខ្លាចទៅជាអ្នកមានបាទអញ្ចឹងគឺនៅក្នុងនេះខ្ញុំដាក់ទស្សនវិជ្ជា5ចំណុចស្ដីពីការបង្កើតបង្កើតលុយឬក៏យើងថាបង្កើតប្រាក់ចំណូល โอเคបងប្អូនបងប្អូនអាស័យសម្រាប់ប្រហែលថ្ងៃនេះរវល់មែនទែនហើយថ្ងៃនេះខ្ញុំឆ្លៀតពេលក្នុងការធ្វើចែកធ្វើការចែកមល័យជូនបងប្អូនបាទអូខេហើយនៅទស្សនវិជ្ជា5ចំណុចស្រីពិការបង្កើតលុយបងប្អូនណាដែលចង់បង្កើតលុយថ្ងៃក្រោយអាចជួបសម្រាប់កកនៅមានលុយចូលអញ្ចឹងយើងស្ដាប់បងប្អូនគ្នា បាទហើយនៅក្នុងចំណុចនេះជាការសិក្សារបស់ខ្ញុំសាវជ្រាវមកឃើញថាវាជាចំណុចល្អដែរនៅក្នុងការដែលយើងបង្កើតប្រាក់ចំណូលឲ្យបានច្រើនសបថ្ងៃនេះមនុស្សលើពិភពលោកអ្នកណាក៏ត្រូវការលុយហើយម្នាក់ៗខមខ្វាយទៅរឿងលុយនឹងឯងហើយមានមនុស្សរហូតដល់80%កំពុងតែខ្វល់ខ្វាយពីបាក់ចិត្តនៅក្នុងការជំងឺលុយហើយមានប្រហែលជា20%ទេដែលគាត់អត់ខ្វល់ខ្វាយរឿងលុយកាក់បាទ 20%បាទអញ្ចឹងគឺអ្នកមហាសិស្សគឺមានប្រមាណជា5%ទេបាទហើយអ្នកមានខ្ទង់9-10%បាទអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកពិសេសមេរៀនមួយនេះហើយខ្ញុំជឿថាបងអាចជួយបងប្អូនយើងបានមួយផ្នែកសម្រាប់បងប្អូនណាដែលចង់មានឱកាសខ្លះទៅជាអ្នកមានបាទពីព្រោះបងប្អូនធ្លាប់បានដឹងហើយថាដើម្បីយើងខ្លះទៅជាអ្នកមានលុះណាតែយើង រៀនពីវិធីរបស់អ្នកមានអញ្ចឹងថ្ងៃនេះខ្ញុំលើកអំពីចំណុចសំខាន់សំខាន់ដែលមហាសិស្សគាត់បានលើកឡើងហើយខ្ញុំក៏បានយកមកធ្វើការចែកមតិជួនបងប្អូនបាទអញ្ចឹងនៅក្នុងទស្សនាវិជ្ជា5ចំណុចស្តីពីការរៀនបងកើតលុយចំណុចទី1បងប្អូនបាទចំណុចទី1គឺលោកនិយាយថាកុំធ្វើការដើម្បីលុយតែត្រូវឲ្យលុយធ្វើការឲ្យយើងវិញណាបាទ អូខេអញ្ចឹងស្ដាប់វិទ្យានបងប្អូនទាំងគ្នាកុំធ្វើការដើម្បីលុយតែត្រូវឲ្យលុយធ្វើការឲ្យអ្នកវិញណាចំណុចទី1អញ្ចឹងកន្លែងនេះខ្ញុំចង់បញ្ជាក់បងប្អូនថានៅលើលោកនេះនៅលើលោកនេះគឺបងប្អូនត្រូវចាំថាគ្មានណោះណាដែលធ្វើការខ្លៅទៅជាអ្នកមានទេអញ្ចឹងលោកចង់បញ្ជាក់ថាកុំធ្វើការដើម្បីលុយតែយើងត្រូវរកវិធីយ៉ាងម៉េចដើម្បីឲ្យឲ្យលុយធ្វើការឲ្យយើង បងប្អូនប្រហែលជាយល់ខ្លိုင်းហ្នឹងបាទបងប្អូនប្រហែលអ្នកធ្លាប់បានរៀនអំពី ESBI ឬខ្ញុំធ្វើធ្លាប់ធ្វើការចែកមលែកបាទអូខេអឺសម្ដែងសក់ Richard Doad អូខេហ្នឹងបាទនៅក្នុងសិភៅ Richard Doad ណាអញ្ចឹងគឺធ្វើកុំធ្វើការដើម្បីលុយណាកុំធ្វើការដើម្បីលុយតែត្រូវឲ្យលុយត្រូវរកវិធីសាស្ត្រថ្មីដើម្បីឲ្យលុយហ្នឹងធ្វើការងារឲ្យយើងបាទ អញ្ចឹងខ្ញុំធួរការចែកឯងចម្លែកកន្លែងនេះលំអិតតិចបាទជាតូតទៅយើងរៀនតាំងពីតូចមកគឺដើម្បីមានការងារធ្វើល្អនោះគឺជាក្តីសបិនរបស់យើងនៅពីតូចទាំងកំពងមន្ទីរយើងទាំងគ្រូបង្រៀនហ្នឹងក៏បង្រៀននិងលើកទឹកចិត្តឲ្យយើងប្រឹងប្រែងហ្នឹងឲ្យយើងមាននៅចំណេះដឹងប្រឡងជាប់មានសញ្ញាបត្រហើយដើម្បីបម្រើការងារ នោះគឺជាដំណាក់កាលទី1សួរថាតើអព្ភ umn ាយនិងគ្រូអប់រំបែបនេះខុសទេគឺมันខុសទេពីព្រោះគ្រប់ទាំងអ្នករកស៊ីទាំងអស់គឺសុទ្ធតែចេញពីការសិក្សារៀនសូត្រសុទ្ធតែចេញពីចំណេះដឹងអញ្ចឹងសំណួរសួរថាតើធ្វើមិនក្លាយនឹងអូខេបងប្អូនអោកគ្នាខ្ញុំជឿថាបងប្អូនដែលស្ដាប់នេះគឺភាកច្រើនហើយគឺធ្លាប់ធ្វើការឆ្លងឆ្លងកាត់ធ្វើការកលម៉ៅអញ្ចឹងអាការធ្វើការងារកលម៉ៅនេះយើងទុកមួយដុំមិនមែនន័យថាយើងមានបបិសោតហើយ ដែលជែកម៉ាគាត់បាននិយាយថាយើងធ្វើការងារឲ្យគេគឺត្រឹម3ឆ្នាំទៅ5ឆ្នាំយក3ឆ្នាំទៅ5ឆ្នាំដែលយើងធ្វើការងារឲ្យគេនោះគឺយើងទៅប្រកាសអាជីវកម្មខ្លួនយើងមួយណាយើងយើងទៅប្រកាសអាជីវកម្មទៅតាមសមត្ថភាពរបស់យើងចាប់ដើមតំណាក់ការដំឡើងអាចធ្វើតូចអាចធ្វើមធ្យមទៅតាមសមត្ថភាពនឹងការចាប់ដំឡើងរបស់យើងបាទអញ្ចឹងនៅក្នុងនេះបងប្អូនទាំងអស់គ្នាប្រហែលអ្នកដែលដែលឈប់ធ្វើការងារឲ្យគេហើយ អឺមកមកធ្វើការជារបស់ខ្លួនឯងវិញប្រមាណអ្នកបាទមានមានទេបងប្អូនដែលស្ដាប់នេះមានមានប្រមាណអ្នកដែលឈប់ធ្វើការងារអីគេឈប់ធ្វើការដើម្បីលុយនៅក្នុងនេះបងប្អូនអោកគ្នាពេលដែលយើងកំពុងតែធ្វើការងារគឺពេលខ្លះមិនមែនឈ្មោះថាយើងអ្នកក្រទេគឺនៅក្នុងរីឆាដពូដែរថាអឺអ្នកក្រធ្វើការដើម្បីលុយអ្នកមានធ្វើការដើម្បីវត្តវិសោធន៍ អ្នកក្រធ្វើការដើម្បីលុយអ្នកមានធ្វើការដើម្បីបំរើការងារឲ្យខ្លួនឯងទៅថ្ងៃក្រោយអញ្ចឹងចង់និយាយថាពេលហ្នឹងយើងកំពុងតែធ្វើការងារឲ្យគេពិតប្រាកដមែនក៏ប៉ុន្តែដើម្បីសន្សំនៅចំណេះដឹងបទពិសោធន៍នៅក្នុងការងារហ្នឹងដែលយើងអាចនឹងអាចនឹងទៅបើកអាជីវកម្មខ្លួនយើងតອນនេះបាទក្រោយហ្នឹងអញ្ចឹងត្រូវរៀនវិធីដែលត្រូវឲ្យលុយធ្វើការងារឲ្យយើងធ្វើមិនបាទយើងអាចយកលុយទៅវិនិយោគ ណ៎យើងអាចយកលុយទៅវិនិយោគយើងអាចយកលុយទៅបង្កើតអាជីវកម្មណ៎ដែលយើងជួលមនុស្សនោះដែលយើងជួលបុគ្គលិកឲ្យធ្វើការងារឲ្យយើងនោះអានោះគឺយើងអាចប្រើលុយហេសណ៎យើងប្រើលុយឲ្យឲ្យធ្វើការងារឲ្យយើងវិញនៅពេលដែលយើងធ្វើការដោយប្រើកម្លាំងតែម្នាក់ឯងណ៎យើងមិនអាចបង្កើតលុយបានច្រើនទេមានតែយើងបង្កើតម៉ាស៊ីនផលិតលុយគឺជាការបើកក្រុមហ៊ុន ជាការវិនិច្ឆ័យតនជាមួយនឹងភិកហ៊ុនផ្សេងផ្សេងទៅតាមដែលបងប្អូនយល់បាទអញ្ចឹងចំណុចទី1នេះគឺលោកនិយាយថាដើម្បីឲ្យយើងអាចបង្កើតលុយបានច្រើនគឺมันអាចធ្វើការងារពីរបីកលែងទេណាគឺมันអាចតែធ្វើការងារពីរបីកលែងហើយដើម្បីបង្កើតលុយបានច្រើនទេអញ្ចឹងគឺត្រូវតែរកកន្លឹះដើម្បីបង្កើតលុយណាដោយសម័យនេះខ្ញុំហឺឃើញថាបងប្អូនយើងមានឱកាសច្រើនមែនទេ ខ្ញុំមើលឃើញឱកាសច្រើនមែនទែនដែលបងប្អូនអាចមានវិធីសាស្ត្រនៅក្នុងការបង្កើតកម្មវិធី1ដែលហៅថាលុយបង្កើតលុយឲ្យយើងណាយកលុយទៅបង្កើតលុយនេះគឺបងប្អូនបង្កើតជាក្រុមកាងារ1បង្កើតដែលជាធីមដើម្បីអីបាទដើម្បីលក់ផលិតផលស្អប់ថ្ងៃនេះគឺខ្ញុំមើលឃើញថាពួកគាត់ធ្វើបានច្រើនមែនទែនណាបាទគឺបង្កើតធីមបង្កើតក្រុមកាងារ អាទាំងអស់ហ្នឹងដែលយើងអាចនិយាយថាយើងបង្កើតរោងចក្រផលិតលុយយើងដោយយើងមិនបានធ្វើខ្លួនយើងតាមតាមម្នាក់ឯងទេបាទអញ្ចឹងហើយគឺសម្រាប់នៅក្នុងចំណិតទី1នេះបើសិនជាបងប្អូនណាចង់មានចំណូលខែថ្ងៃក្រោយគឺបងប្អូនត្រូវតែធ្វើហៅថាម្ចាស់ក្រុមហ៊ុនម្ចាស់ហាងឬក៏ជាមេក្រុមដឹកនាំធីមធំណាមួយ បាទអញ្ចឹងបងប្អូនត្រូវរៀនចាប់ផ្ដើមពីចំណុចតូចតូចទៅកុំចាំដល់យើងមានចំណេះដឹងគ្រប់គ្រាន់ចាំទៅធ្វើគឺពេលខ្លះបងប្អូនអាចមួយជីវិតមិនមានឱកាសធ្វើផងត្រូវរៀនសាកល្បងធ្វើចាប់ផ្ដើមពីតូចគេថាយើងត្រូវមានក្តីសបិននៅក្នុងការបង្កើតអាជីវកម្មដ៏ធំក៏ប៉ុន្តែដាច់ខាតត្រូវតែចាប់ផ្ដើមពីពីចំណុចតូចទៅណាគឺត្រូវចាប់ផ្ដើមពីចំណុចតូចទៅឃើញតម្រៃចុះកុំចុះតាមតម្រៃ ប <laughs> ើសិនជាគេបាក់ក្រុមហ៊ុនធំអញ្ចឹងបងប្អូនចាប់បានបាក់ហាងមួយសិនទៅណាគេចំណាយទុន50000ដុល្លារយើងចំណាយ5000ដុល្លារអាហ្នឹងមានមានអីខុសគ្នាបាទគឺជាការចាប់បានអញ្ចឹងគេអាចដຳទុនធំបានគឺគេមានបបិសោតគេមានចំណាយពេលវេលាយូរអញ្ចឹងបងប្អូនដូចគ្នាចាប់ប្រាំដំបងគឺដោយចាប់បានទុនតូចៗសិនទៅណាដោយខ្ញុំចាប់បានដំបងមុននឹងខ្ញុំដល់អាជីវកម្មដែលយើងចំណាយលុយ នៅក្នុងការវិនិយោគរອບលៀនដុល្លារនេះគឺខ្ញុំចាប់ផ្ដើមពីការលក់ស្បែកជើងនៅមុខរោងចក្រដើមទុនគឺ400000រៀលណា400000រៀលអញ្ចឹងមនុស្សពេលនោះគឺគេគេគេថាឲ្យខ្ញុំហែគេថាឲ្យខ្ញុំថាតើរុស្ស៊ីអីលក់ស្បែកជើងមុខរោងចក្រអញ្ចឹងគណៈពេលដែលខ្ញុំអាចមានសមត្ថភាពទៅធ្វើការងារប្រាក់ខែបានគួសអស់ក៏ប៉ុន្តែដោយសារតែខ្ញុំមានគោដៅនៅក្នុងការបង្កើតអាជីវកម្មក្រៅធំ ដូចនេះខ្ញុំត្រូវតែចាប់ brand ពីរចំណុចតូចទៅណាចំណុចតូចតូចរហូតដល់ចេញពីការលក់ស្បែកជើងឈានទៅដល់ការលក់សំលៀកបំពាក់នៅក្នុងតូបបាទនៅក្នុងតូបរហូតចេញពីការលក់ស្បែកជើងសំលៀកបំពាក់នៅក្នុងតូបនោះគឺវិវត្តរហូតដល់មកជាការបើកក្រុមហ៊ុនຂະຫນາດតូចបាទគឺបើកជាសប្បកម្មសាប៊ូផលិតសាប៊ូបង្កើតជាក្រុមហ៊ុន ថាតូចដែលបង្កើតជាបុគ្គលិកបុគ្គលិកហើយយើងនាំផលិតផលចូលហើយយើងនាំផ្នែកលក់ចេញលហោដល់យូរយូរទៅយើងវិវត្តខ្លួនទៅទៅជាអាជីវកម្មគណៈធំបាទនេះគឺជាដំណាក់កាលនៃការចាក់ផ្ដើមអញ្ចឹងហើយខ្ញុំបើចំណុចទី1នេះបើសិនយាយបងប្អូនចង់ងាកចេញពីកលាំងការងារក៏ដូចគ្នាដែរគឺបងប្អូនទៅច្បាស់ថាការងារដែលយើងធ្វើយើងយើងយើងធ្វើការងារឲ្យគេនេះដែលបងប្អូនកំពុងធ្វើការងារឲ្យគេគឺធ្វើដោយបេះដូងធ្វើដោយអស់ពីចិត្ត អញ្ចឹងគឺបងប្អូននៅកន្លែងណាត្រូវតែបំរើការងារនោះគឺឲ្យល្អបំផុត។ដែលខ្ញុំធ្លាប់ប្រើពាក្យសាធារណៈទាំងអស់ដើម្បីឲ្យខ្លះទៅជាម្ចាស់ដ៏ល្អទៅជាម្ចាស់អាជីវកម្មបានគឺមុននឹងខ្លះទៅជាម្ចាស់អាជីវកម្មល្អឬក៏ស្វែងទៅជាម្ចាស់អាជីវកម្មបានលុះណាបើបងប្អូនជាបុគ្គលិកល្អជាបុគ្គលិកឆ្នើមនៅក្នុងក្រុមហ៊ុនហ្នឹងពេលបងប្អូនខ្លះទៅជាបុគ្គលិកឆ្នើមនៅក្នុងក្រុមហ៊ុនហ្នឹងបងប្អូននឹងមានឱកាសងារអីណាស់នៅនៅក្នុងការ អពਿវត្តខ្លួនទៅជាម្ចាស់អាជីវកម្មពីព្រមបុគ្គលិកឆ្នាំគឺជាបុគ្គលិកដែលធ្វើការខ្លួនឯងទៅតាមទួលនតិបានមត់ចត់ហើយបានខនត្រូលគ្រប់គ្រងកិច្ចការងារផ្សេងៗលឹះពីការងារដែលខ្លួនឯងធ្វើទៀតបំរើផលប្រយោជន៍ឲ្យតើការហ្នឹងចរើនជាងតើការដែលឲ្យទៅទៀតអញ្ចឹងគឺបុគ្គលិកជាទូទៅគឺមាន3ប្រភេទណាបុគ្គលិកដែលធ្វើការក្រោមប្រាក់ខែមានន័យថាបើសិនជាបុគ្គលិក អើគេបែរឲ្យប្រកខែ500បុគ្គលិកនេះដែលហៅថាបុគ្គលិកបែបហៅថាអេមអອບអញ្ចឹងគឺពេលតកែអត់នៅពេលតកែអត់នៅអត់ស្ពឹងឯងពេលតកែមកគឺមកយកចិត្តយកជើងនេះគឺប្រភេទបុគ្គលិកចៅអាស៊ីទី1បាទជាបុគ្គលិកចៅអាស៊ីទី1ឬក៏ពេលតកែអត់នៅហ្នឹងគាត់យកពេលវេលារបស់គាត់ហ្នឹងគឺគាត់ទៅរកស៊ីនៅអាជីវកម្មផ្សេងៗឬក៏ឆ្លៀតរកស៊ីផ្សេងដោយគ្រូខឹមសង្ហេងថាបុគ្គលិកអាប មកបុគ្គលិកអាប់អញ្ចឹងគាត់បំរើការងារឲ្យក្រុមហ៊ុនកហើយគាត់ឆ្លៀតទៅធ្វើឲ្យក្រុមហ៊ុនខអញ្ចឹងមានន័យថាបុគ្គលិកទី1នេះគឺជាបុគ្គលិកដែលធ្វើការឲ្យដាល់ប្រាក់ខែទេបុគ្គលិកប្រភេទទី2គឺសមត្ថភាពធ្វើការស្មាលដើមស្មាលប្រាក់ខែគេឲ្យប្រាក់ខែ500ប្រឹងប្រែងធ្វើការងារឲ្យល្មមនឹង500បុគ្គលិកពីរប្រភេទនេះមិនអាច apply ខ្លួនឯងទៅជាអ្នករោគស៊ីបានទេតែបុគ្គលិកប្រភេទទី3 គឺជ MM ាបុគ្គលិកដែលធ្វើការលឹះប្រខខែលឹះម៉ោងកំណត់អញ្ចឹងឧទាហរណ៍ថាបើសិនជាត្រូវការគេនឹងឲ្យធ្វើការងារមួយគាត់បំរើការងារនឹងបានល្អត្រឹមត្រូវអត់ខចោះហើយលឹះនឹងអ வை ដែលតកែរំពឹងទុកម៉ោងពេលពលាតកែឲ្យធ្វើ8ម៉ោងគាត់អាចធ្វើដល់10ម៉ោងការងារត្រូវការគេអាចឲ្យធ្វើតែមួយផ្នែកមួយច្រកក៏ប៉ុន្តែគាត់ខនត្រូលមួយការងារទាំងអស់បុគ្គលិកប្រភេទនេះ គឺជាបុគ្គលិកឆ្នាំហើយនឹងមានឱកាសទៅជាម្ចាស់អាជីវកម្មបាទនឹងមានឱកាសទៅជាម្ចាស់អាជីវកម្មហើយនៅពេលដែលគាត់បើកអាជីវកម្មគឺគាត់មានសេរីភាពពੂសមែនតើហើយអាចនឹងធ្វើឲ្យខ្លាំងជាងកម្លាំងដាក់កលែងដើមទៀតពីព្រោះតែគាត់រៀនពីកលែងចាស់បូកជាមួយនឹងគណិតដែលគាត់ច្នៃប្រឌិតគាត់ឆ្លាតវៃនោះគឺគាត់អាចធ្វើល្អជាងដើមបាទនេះគឺជាចំណុចសំខាន់បងប្អូនណា អញ្ចឹងបើសិនជាបងប្អូនចង់ចេញពីចំណុចទី1ដែលបងប្អូនកំពុងតែធ្វើការងារនេះអ្នកដែលធ្វើការងារនេះមិនតន់ជាម្ចាស់អាជីវកម្មគឺត្រូវធ្វើកន្លែងហ្នឹងតែបើសិនជាបងប្អូនដែលជាម្ចាស់អាជីវកម្មគឺរុសីខ្នាតតូចខ្នាតមធ្យមបែបនេះគឺបងប្អូនត្រូវធ្វើយ៉ាងណាអភិវឌ្ឍនៅចំណុចបន្តទៀតនេះបាទគឺចំណុចអឺបន្តខាងក្រោមចំណុចទី4នេះខ្ញុំនឹងលើកឡើងសម្រាប់បងប្អូនដែរមានជាអាជីវកម្មហើយបាទ អញ្ចឹងនេះគឺជាចំណុចទី1បងប្អូនណាគឺត្រូវអាប់ដកខ្លួនចេញពីអ្នកធ្វើការងារឯកេនេះចំណុចទី1នេះសង្កត់ធ្ងន់ទៅលើបងប្អូនណាដែលកំពុងតែធ្វើការងារឯកេបើមិនជាចង់ឲ្យខ្លួនឯងទៅជាម្ចាស់អាជីវកម្មគឺត្រូវតែយល់ហើយនឹងអំពីការដកខ្លួនចេញពីអ្នកធ្វើការងារឯកេនេះនេះចំណុចទី1បងប្អូនណាចំណុចទី2ត្រូវរៀនបង្កើតចំណូលដោយមិនចាំបាច់ធ្វើការ បាទចំណុចទី2នេះអឺវាវាអាចនឹងតម្រាការទី2គឺបន្ទាប់ពីយើងបើកអាជីវកម្មហើយអញ្ចឹងត្រូវរៀនបង្កើតចំណូលដោយមិនចាំបាច់ធ្វើការអាហ្នឹងមានន័យថាម៉េចបងប្អូនអាចថាបង្កើតចំណូលដោយមិនដាក់ធ្វើការបងប្អូនអាចវិនិយោគទៅមួយបានភ្នាក់ហ៊ុនក៏បានដែរជាមួយ Stock ជាមួយ Stock ជាមួយបានភ្នាក់ហ៊ុនហ្នឹងគឺបងប្អូនអាចយកលុយទៅបង្កើតចំណូលមួយទៀតគឺចំណូលហៅថា Passive Income ណា ចំនួនដែលផាស៊ីវខាងក្នុងគឺជាចំនួនដែលបងប្អូនអាចបង្កើតអាជីវកម្មຂ្នាតធំគឺបងប្អូនដែលមានបុគ្គលិកច្រើនដូចជាម្ចាស់រោងចក្រម្ចាស់សហគ្រាសម្ចាស់អាជីវកម្មធំធំដែលគាត់អាចបង្កើតអាជីវកម្មដំណើរការល្អហើយគាត់អត់ចាំ mailbox ទេនេះគាត់អត់ចាំ mailbox ទេគាត់នៅមានចំនួនអញ្ចឹងគឺចំណុចទី2បងប្អូនត្រូវមានវិធីសាស្ត្រកន្លែងហ្នឹងធ្វើយ៉ាងណាដើម្បីទៅជាម្ចាស់អាជីវកម្មຂ្នាតធំដែលអាចបង្កើតចំនួនបាន ហើយមកផ្នែកទៀតបង្កើតចំនួនដោយមិនចាំបាច់ធ្វើការបងប្អូនអន្សោមលុយបង្កើតទៅជាផ្ទះជួលទៅជាបន្ទប់ជួលនេះក៏ជាលុយធំមួយដែរណាថ្ងៃក្រោយបងប្អូនអាចបង្កើតចំនួនចេញពីបន្ទប់ជួលពីផ្ទះជួលទាំងអស់ហ្នឹងមួយទៀតសម្រាប់បងប្អូនផ្សេងចំការគឺទិញដីទិញចេការតាមតំណាំទាំង lain ណាដែលតំណាំនោះអាចឲ្យផលយូរអង្វែងរហូតដល់បងប្អូនអាចចាស់ស្លាប់អប បាទដូចជាអីខ្លះចំការចំការកើស៊ូអឺរិស័យឬក៏តំណែងអីផ្សេងៗទៀតដែលបងប្អូនគាត់ថាថ្ងៃក្រោយពេលបងប្អូនចាស់ទៅនេះឬក៏មិនដល់ចាស់នេះគឺបងប្អូនអាចអាស្រ័យផលទៅលើតំណែងទាំងអស់ហ្នឹងអានេះគឺជាជាវិធីមួយដែលយើងអាចបង្កើតចំណូលដែរមួយទៀតបងប្អូនទាំងអស់គ្នាកាលនេះខ្ញុំខ្ញុំអាចនឹងទៅចំណុចទី1បន្តិចវិញដោយសារតែខ្ញុំមានមិត្តភក្តិដែលគាត់ធ្វើការងារជាជាគ្រូបង្រៀនផង ហើយក្នុងការងាររត់ផងគាត់ថាគាត់មិនចង់ឈប់ពីការងារទេពិសេសការងារជ وق ក្រពខាន់រត់ណាពិសេសការងារដែលដែលមាននៅក្នុងក្រពខាន់រត់អញ្ចឹងគាត់និយាយថាការងាររត់ប្រខែតិចមែនគាត់ប៉ុន្តែចំណិចវិជ្ជមានដែលគាត់មានគឺមាន2ចំណិចសំខាន់ចំណិចទី1มันมันតឹងរឹងនៅក្នុងការងារពេកណាគឺធូររលុងហើយស្រឹងស្រួលចំណិចទី2គឺពេលចាស់ទៅគឺមានហៅថាប្រសាទធននិវត្ត ប្រាក់ជោនិវត្តរីខៃហ្នឹងអញ្ចឹងខ្ញុំក៏បានសួរថាតើចំណោប្រាក់ជោនិវត្តហ្នឹងពេលដែលយើងចាក់ទៅមួយខែគេឲ្យយើងប៉ុន្មាននេះឥឡូវយើងអាយុ20ជាងណា20ជាង30ដើម្បីចូលនិវត្តបានយើងត្រូវចំណាយពេលបង្រៀនឬក៏ធ្វើការងាររត់ហ្នឹងប្រហែលឆ្នាំដល់50ឆ្នាំ60ឆ្នាំអាយុប្រហែល30ឆ្នាំ plai អញ្ចឹងដល់ពេល30ឆ្នាំក្រោយនេះគឺយើងបានប្រាក់ សៅរ៍ទនីវ័តហ្នឹងប្រាក់ចូលនិវ័តហ្នឹងតើប្រហែលមហានលៀនចុះបើសិនយើងចាប់ប្រាំប្រឹងប្រៃរូស៊ីយើងក្នុងរយៈពេល10ឆ្នាំខាងក្រោយ10ឆ្នាំក្រោយទៀតយើងបង្កើតបានជាបន្ទប់ជួល100បន្ទប់ឬក៏500បន្ទប់ណាយើងថា100បន្ទប់បានហើយត្រឹមតែ100បន្ទប់ហ្នឹងបងប្អូនសម័យមើលបើបន្ទប់ត50ដុល្លារ100បន្ទប់ប្រហែល5000ដុល្លារ អឺឥឡូវថាបើបន្ទប់30ដុល្លារក៏បាន3000ដុល្លារដែរអញ្ចឹងអាហ្នឹងសួរថាការបង្កើតចំណូលយើងបានស្រួលអត់ជាជាអាចថាជាប្រាក់ចូលនិវត្តន៍យើងបានអត់ណាអញ្ចឹងហើយបានខ្ញុំខ្ញុំកាលមុនខ្ញុំក៏ឆ្លឡាញ់ការងាររដ្ឋដែរពេលដែលខ្ញុំសិក្សាពីពី business ពីពីការបង្កើតលុយពីឱកាសខ្លះទៅជាអ្នកមានកម្រិតអ្នកមានខ្ញុំបានដកចេញពីការងារឲ្យគេប៉ុន្តែសម្រាប់បងប្អូនយើងដែលកំពុងតែធ្វើការដែលមានបត់បិស័តខ្ចីណា ស្ទើគឺកុំអាចចេញមកនៅចេញមកគឺអាលុំអាលុំហ៎អញ្ចឹងគឺប្រកាសច្បាស់ថាពេលអាចចេញមកបងប្អូនទៅមានសមត្ថភាពហ៎ណាចំណុចទី2ចំណុចទី3ត្រូវបែងចែកឲ្យច្បាស់រវាងទ្របហើយនិងបំណុលបាទដូចអានេះខ្ញុំធ្លាប់បានទៅចែកបងប្អូនយើងច្រើនហើយគឺប៉ុន្តែថ្ងៃនេះគឺបច្ច័យបន្ថែមសម្រាប់បងប្អូនយើងដែលអត់តន់យល់ច្បាស់ពីទ្របនិងបំណុលច្បាស់បងប្អូនបងប្អូននៅក្នុងនោះខ្ញុំហឿឃើញថាភិកច្រើន អ្នកក្រជូចចិត្តទិញបំណលច្រើនជាងទិញទ្របអ្នកក្រគាត់ជូចចិត្តស្អីដែលហឺហាដែលមិនសើបានជាឱកាសបង្កើតចំនួនឲ្យខ្លួនឯងវិញទេដូចមិននេះដែលហៅថាទ្របដូចមិននេះដែលហៅថាបំណលបាទទ្របគឺជាអ្វីដែលបង្កើតចំនួនឲ្យយើងតតនេះបាទទ្របគឺជាអ្វីក៏ដូចឲ្យតែបង្កើតចំនួនឲ្យយើងអញ្ចឹងសំណួរសួរថាតើទូរសាពទូរសាពជំដំណើរដំណើរហ្នឹងតើ ជាទ្របឬក៏ជាបំណលម៉ូតូជាទ្របឬក៏ជាបំណលបងប្អូនជួយជួយឆ្លើយមកបងប្អូនណាអាចជួយឆ្លើយបានបាទម៉ូតូនិងទូរស័ព្ទឬក៏ឡានជាទ្របឬក៏ជាបំណលបងប្អូនមកមកជួយឆ្លើយតិចមើលបាទមកកុំឲ្យខាតពេលអញ្ចឹងបងប្អូនយើងឆ្លើយទាំងអស់គ្នាជាទ្របក៏ត្រូវជាបំណលក៏ត្រូវណាប៉ុន្តែឆ្លើយទាំងពីរក៏ត្រូវហេតុនេះបានខ្ញុំនិយាយអញ្ចឹងអញ្ចឹងគឺទូរស័ព្ទបងប្អូនទាំងគ្នា អាចជាបំណុលអាចជាទ្រមប៉ុន្តែខ្ញុំជឿថាភិកចរិនអាចបំណុលចរិនជាងទូរស័ព្ទខ្ញុំឧទាហរណ៍ឧទាហរណ៍ណាបងប្អូនថាឥឡូវខ្ញុំទិញទូរស័ព្ទដើម្បីរកស៊ីដើម្បីឡាយលក់ផលិតផលអញ្ចឹងឧទាហរណ៍ថាបើសិញយកទូរស័ព្ទហ្នឹងតម្លៃខ្ញុំតែ300ដុល្លារទូរស័ព្ទហ្នឹងតម្លៃត្រឹមតែ300ដុល្លារយាងអាចឡាយលក់បានហើយស្អាតទេដូចដូចដូចអពអជាឧទាហរណ៍ក៏ប៉ុន្តែបងប្អូនអត់ទិញឲ្យ300ដុល្លារហ្នឹងទេ បងប្អូនទិញរហូតដល់ iPhone X uh, iPhone ជុំក្រោយនេះអាផ្លេក3ផ្លេក4នេះគឺ1000ដុល្លារជាងអញ្ចឹងសំណួរសួរថាតើនោះជាភាពឆ្លាតវៃໃນក្នុងការប្រើប្រាស់លុយអត់នោះក៏អាចចាត់ចូលជាបំណុលដែរណាអាចចាត់ចូលជាបំណុលពីព្រោះបងប្អូនជាចំណាយអ្វីដែលបងប្អូនអាចរកប្រយោជន៍បានមកវិញតើណាបាទអញ្ចឹងគឺទូរស័ព្ទបងប្អូនទិញទូជាតម្រូវការក៏ដោយក៏ប៉ុន្តែវាទិញថ្លៃហួសពេក ក៏អាចទៅជាបំណុលដែរណាអាចទៅជាបំណុលដូចគ្នាតូជារកប្រយោជន៍បានពីទូរស័ព្ទហ្នឹងក៏ដែរពីព្រោះយើងដឹងថាទូរស័ព្ទមួយផ្សេងទៀតដែលតម្លៃពាក់កណ្ដាលហ្នឹងឬក៏ជាងពាក់កណ្ដាលហ្នឹងគឺក៏អាចធ្វើបានប៉ុន្តែយើងទិញទូរស័ព្ទហ្នឹងខ្ញុំខ្ញុំเคยនិស្សិតបងប្អូនណាខ្ញុំเคยនិស្សិតខ្មែងខ្មែងខ្ញុំเคยแนะរងចាក់មួយចំនួនគាត់ប្រាអាយហ្វូនហើយប្រាអាផ្នែក3ទៀតបងប្អូនហើយប្រាក់ខែគាត់ប្រហែលណាប្រាក់ខែគាត់សល់ប្រហែលមួយខែ អញ្ចឹងគាត់ថាទូរស័ព្ទហ្នឹងចាំបាច់ព្រោះតែអ្នកតម្ងទៅទៅទៅមើលភ័ក្រធ្វើ assignment ឲ្យគ្រូឬអីផ្សេងផ្សេងអូខេធ្វើក៏ប៉ុន្តែខ្ញុំជឿនៅខ្ញុំគិតថានៅតែជាបំណុលហេតុអីពីព្រោះការធ្វើ assignment ឬក៏តែតម្ងទៅសាច់ញាតិឬក៏អីផ្សេងផ្សេងហ្នឹងគឺត្រឹមតែ2-300ដុល្លារយកប្រើបានណាប៉ុន្តែខ្ញុំជឿថាពួកគាត់ប្រើដើម្បីហឺហាច្រើនជាងណាប្រើដើម្បីហឺហាច្រើនជាងប៉ុន្តែមួយទៀតបើសិនជាបងប្អូនអ្នករកស៊ី បងប្អូនអ្នករកស៊ីគឺត្រូវការសัมភារៈនិយមហើយដឹងច្បាស់ណាស់ថាពេលដែលមានសัมភារៈនិយមហ្នឹងអាចតែដាក់តំណងគេគេឲ្យតម្លៃឬក៏គេចូលរួមជាមួយយើងអាហ្នឹងគឺប្រាវអាហ្នឹងអាចទៅជាបំណត់អាចទៅជាទ្របបើមិនជាអាជីវកម្មឬកិច្ចការងារហ្នឹងវាវាស្រោបវាបានដោយសារតែអារឿងអារបស់ហ្នឹងអាហ្នឹងគឺបងប្អូនត្រូវប្រយ័ត្នប្រយែងបើតែខ្ញុំជឿថាភាកច្រើនបងប្អូនយើងត្រូវតិញហ្នឹងគឺវាមិនមែនតម្រូវតែអាជីវកម្មខ្ញុំថាភាកតិញណាស់ បាទគឺទបិតតបៀតធម្មមតែអាចធ្វើបានអញ្ចឹងជួងកាលមូតូខ្ញុំយើងមូតូចុះមូតូថាខ្ញុំមានមូតូខ្ញុំជិះតែធ្វើការងារជិះទៅត្នាក់តំណងភ្នៀវជិះទៅនេះជិះទៅនោះបើសិនខ្ញុំអត់មានអានោះខ្ញុំហៅស៊ីម៉ៃកានអញ្ចឹងហេតុអីបាននិយាយថាមូតូជាបំងអូខេអញ្ចឹងជួងកាលមូតូនឹងល្អចេះមូតូថតត្រឹម0.10ចុះណាអាសង់ត្រឹម0.10យើងជិះបានអីបានទាំងអស់តែដល់ពេលចាប់ប្រាំដោយសារតែយើងហားចង់ដូរសេរី ណ៎ដោសរេរីយក0.20ជាងតើអញ្ចឹងគឺអាតម្លៃហ្នឹងវាគុណនឹង2អញ្ចឹងបើសម័យមើលថាបើយកលុយអាយើងត្រូវថែមគុណនឹង2នេះ1000ដុល្លារថា0.10 1000ដុល្លារចោះ0.20លើមកពណ៌2000ដុល្លារជាងអញ្ចឹងយកអា1000ហ្នឹងយើងមកមករោស៊ីមើលអញ្ចឹងអាក្រឡៃនេះបងប្អូនត្រូវថឹងថ្លៃដែរខ្ញុំតែភ្នាក់ងារច្រើននៃអ្នកដែលទិញទិញទិញទាំងអស់ហ្នឹងគឺគាត់អាចបានគិតទេណាអញ្ចឹងគឺអាទាំងអស់ហ្នឹងអាចទៅជាបំល តែកដោយឡានកដោយអាចទៅជាទ្របអាចទៅជាបំណលវាអាស្រ័យទៅលើការប្រើប្រាស់ទាំងអស់ហ្នឹងវារោគចំណូលឲ្យយើងបានអត់ណារោគចំណូលឲ្យយើងបានអត់អញ្ចឹងគឺបុគ្គលិកដូចគ្នាមានអាបុគ្គលិកទ្របមានបុគ្គលិកបំណលណាបុគ្គលិកទ្របគឺជាបុគ្គលិកដែលរោគបរាយណាការពៀក្រមហ៊ុនរោគបរាយឲ្យក្រមហ៊ុនបាទមនុស្សចៅក្រមហ៊ុននៅពេលមានបញ្ហាបុគ្គលិកខ្លះពេលមានក្រមហ៊ុនមានបញ្ហាប្រិចទៅក្រមហ៊ុននៅអត់បញ្ហាបាទអញ្ចឹង បុគ្គលិកបុគ្គលិកទ្របណាបុគ្គលិកបំណលគឺបុគ្គលិកដែលអឺបំផ្លាញក្រមហ៊ុនណាបំផ្លាញអតិជនក្រមហ៊ុនធ្វើប័ណ្ណនេះប័ណ្ណនោះធ្វើបែកនេះបែកនោះរបស់ក្រមហ៊ុនធ្វើឲ្យក្រមហ៊ុនជួបបញ្ហាមិនចេះចប់អាទាំងអស់ហ្នឹងគឺហៅថាបុគ្គលិកបំណលហើយអញ្ចឹងគឺបងប្អូនយើងឲ្យយល់អំពីទ្របនិងបំណលណាអញ្ចឹងទ្របគឺអ្វីក៏ដោយឲ្យតែបង្កើតចំណូលបានណាអានឹងជាទ្របតែបំណលគឺអ្វីដែលមិនបង្កើតចំណូល โอเคបាទអញ្ចឹងមើលសូមមកបងប្អូនខ្ញុំសូមជួយថាបើរបស់ដំណើបទាំងទាំងដើម្បីបម្រើផលប្រយោជន៍ឬក៏របស់ដែលដំណើបនោះវារកលុយហើយយើងវិញវាគឺជាទ្រប៉ុន្តែបើយើងយករបស់ដែលដំណើបនោះមកហឺហាមិនមិនបានរកចំណូលឲ្យយើងនោះវាជាបំលលុយអូខេអរគុណគឺធ្វើត្រូវណាស់បាទអូខេអរគុណច្រើនហើយបងប្អូនទាំងអស់គ្នាស្ដាប់កន្លែងនេះខ្ញុំជឿថាបងប្អូននឹងភ្ញាក់អារម្មណ៍ឡើងវិញបន្តិចណា កលលំធ្លប់ចាយដោយទលាយណាកលលំធ្លប់ចាយលុយដល់ទលាយណាអារបស់ដែលមិនត្រូវទិញក៏បងប្អូនទិញដែរណារបស់ដែលមិនត្រូវទិញក៏ទិញព្រោះឃើញលឺថាថោកៗចេះតែទិញយកមកទិញយកមកអាននោះហើយគឺជាអ្វីដែលបងប្អូនអត់យល់ច្បាស់ពីទ្របនឹងម្ណលណាជុំកាទិញមកទុកចោលអត់ប្រើប្រាស់ហែទិញមកទុកចោលមកបាទព្រោះវើថោកៗគេសាសើផងអីផងបាទដល់ពេលចឹងចេះតែទិញយកមកទៅបាទបើសិននេះ ជាបំណងបើសិនយើងមិនប្រើដើម្បីជាអូខេត្រឹមទៅណាបាទអូខេអញ្ចឹងគឺខ្ញុំជាថាបងប្អូនយើងបានយល់ច្រើនហើយពាក់ព័ន្ធនឹងត្របក្នុងបំណុលចំណុចទី3ចំណុចទី3ចំណុចទី4ត្រូវមានចំណេះដឹងផ្នែករ៉ៃវិធូអានេះសំខាន់ណាស់ថ្ងៃនេះមួយខ្ញុំនឹងធ្វើការចែកដុំលំអិតអំពីតេកតងនឹងចំណេះដឹងផ្នែករ៉ៃវិធូអញ្ចឹងគឺចំណុចទី4ត្រូវមានចំណេះដឹងផ្នែករ៉ៃវិធូចំណេះដឹងផ្នែករ៉ៃវិធូគឺត្រូវដឹងទៅលើអីហើយមានប៉ុន្មានចំណុចចំណេះដឹងផ្នែករ៉ៃវិធូគឺមាន4ចំណុចស ដែលញិបពីចំណេះដឹងហានវត្ថុគឺខ្ញុំមានអឯកសារមានមេរៀនលំអិតមួយទៀតគឺមានអត់5ចំណិតតែថ្ងៃនេះខ្ញុំយ៉ាំពីគោលគឺមាន4ចំណិតទី1គឺចំណេះដឹងវិនិយោគបាទចំណេះដឹងហរញ្ញវត្ថុគឺសំអាឧដល់គឺចំណេះដឹងដែលជាក់ធនការវិនិយោគបងប្អូនយល់ច្បាស់ពីពីឱកាសនៅក្នុងការវិនិយោគយល់អំពីការបង្កើនប្រាក់ចំណូលបង្កាត់ផលចំណេញត្រឡប់មកវិញណានេះគឺជាចំណេះដឹងហរញ្ញវត្ថុដែលបងប្អូនអាចបង្កើនចំណូលដើម្បីខ្លះទៅជាអ្នកមានគឺត្រូវតែទី1 គឺត្រូវមានចំណេះដឹងវិនិយោគទី2គឺបងប្អូនមិនអាចគ្រាន់តែយល់ដឹងអំពីការបើកក្រុមហ៊ុនរបៀបនៃការរោគស៊ីបានទេបើមិនជីអត់ចំណេះដឹងទីផ្សារទីចំណេះដឹងទីផ្សារនោះគឺចំណេះដឹងសំខាន់ជាងគេនៅក្នុងការរោគស៊ីបាទអានេះហេតុតែបងខ្ញុំនិយាយអញ្ចឹងពីព្រោះអានេះខ្ញុំនិយាយទៅតាមភាពជាក់ស្ដែងកន្លងមកនេះខ្ញុំមើលឃើញថាក្រុមហ៊ុនដែលមានបញ្ហាក្រុមហ៊ុនដែលមិនសូវរីកចម្រើនគឺដោយសារតកតងនៅទីផ្សារឬយើងនិយាយស្ដាប់ថាតកតងការលក់ បាទលក់មិនដាច់បាទលក់មិនដាច់ជំនួសអត់មានទេទីផ្សារមិនដើរគឺជំនួសអត់មានទេអញ្ចឹងគឺអ្នកគ្រប់គ្រងរដ្ឋបាលគណៈន័យទាំងអស់គឺអត់មានការងារធ្វើចំណេះដឹងទីផ្សារគឺជាចំណេះដឹងដែលពិបាករោគមនុស្សមកធ្វើការងារបំផុតបាទហើយពិបាកចូលមនុស្សមកធ្វើបំផុតពីព្រោះចំណេះដឹងផ្សេងៗគ្រប់គ្រងគណៈន័យរដ្ឋបាលច្បាប់ទឡប់អីផ្សេងៗទាំងអស់ហ្នឹងប៉ុណ្ណាទាំងអស់ហ្នឹងគឺយើងអាចជួលមនុស្សឲ្យមកធ្វើការបានធ្វើឲ្យយើងបានក៏ប៉ុន្តែសម្រាប់ អ្នកធ្វើទីផ្សារយើងពិបាកធ្វើថ្បបិទតែអ្នកលក់លក់ច្រើនមែនតើក៏ប៉ុន្តែយើងយកមនុស្សទាំងអស់ហ្នឹងឲ្យឲ្យមកលក់ឲ្យដើម្បីចាយប្រចាយបង្កើនប្រចាយឲ្យក្រំហ៊ុនគឺហឹងពិបាកបន្តិចហឹងពិបាកមែនតើអញ្ចឹងចំណេះដឹងរ៉ៃវត្ថុទី1គឺចំណេះដឹងវិនិយោគទី2គឺចំណេះដឹងទីផ្សារទី3ចំណេះដឹងកណេន័យណាយើងលក់បានយើងអាចគ្រប់គ្រងលុយកាត់បានក៏វិមានបញ្ហាដែរចំណូលប្រមាណចំណាយប្រមាណរបស់ណាដែលគួទិញរបស់ណាដែលមិនគួទិញឧទោក្នុងក្រំហ៊ុនមួយរបស់ណាដែលចាំបាយប្រើប្រាស់ របស់ណាដែលគួរត្រូវត្រូវជួសជុលរបស់ណាដែលត្រូវគួរដូរបុកកលឹកប្រហែលអ្នកដែលយើងប្រើប្រាស់ហ្នឹងគឺយើងត្រូវយល់ដឹងកន្លែងហ្នឹងគណន័យគឺត្រូវការចែកចាយលុយកាក់ហ្នឹងជូនការចំណាយខ្លាំងពេកឧទាហរណ៍ថាកន្លែងហ្នឹងត្រូវការបុកកលឹកតែ10អ្នកហេសប៉ុន្តែដាក់បុកកលឹកតែ15 5 10អ្នកណាអីវ៉ាន់ហ្នឹងសំប្រាក់ហ្នឹងគឺមិនគួរមិនទាន់ចាំបាច់ប្រើទេតែនរគ្នាទិញយកមកពោពាសអាហ្នឹងក៏ត្រូវខាងគណន័យហ្នឹងពិចារណាដែរមួយទៀតតកតងចំណេះដឹងហានវិធីធុ បាទគឺច្បាប់សពមកគ្រប់អាយយ៉ាងទាំងអស់ទាំងការបើកក្រុមហ៊ុនទាំងច្បាប់ប្រតិកម្មការរោសីរវាងដៃគូគ្នាទៅវិញទៅមកពីព្រោះអាទាំងអស់ជារឿងសំខាន់បាទនេះហៅថាចំណេះដឹងអะไรវិទុអ่ะបាទអូខេចំណុចទី5ណាខ្ញុំសង្ខេបខ្លីៗព្រោះជិតដល់មកចំណុចទី5គឺលោកប JECT ថាលុយតែមិនមុខมันអាចធ្វើឲ្យយើងខ្លាំងទៅជាអ្នកមានបានទេណាជាទូទៅយើងនិយាយថាអ្នកមានគឺមានលុយអះ ប <mí> ៉ុន្តែដើម្បីឲ្យបងប្អូនអាចនឹងមានលុយគឺយើងគិតតែលុយមកមុខมันអាចឆ្លាន់ទៅជាអ្នកមានទេដើម្បីយើងអាចឆ្លាន់ទៅជាអ្នកមានមិនមែនកតាតែរឿងលុយទេគឺកតាអីខ្លះបាទភាសស្មោះត្រង់ណាភាសស្មោះត្រង់ទៅជាមួយនឹងដៃគូជាមួយបុគ្គលិកជាមួយអឺអាចអតិជនណាទៅជាមួយអតិជនអីទៀតការទទួលខុសត្រូវអីទៀត ជំនាញអីផ្សេងផ្សេងទៀតគឺត្រូវតែត្រូវតែមាននៅក្នុងនោះអញ្ចឹងបើយើងធ្វើអីដើម្បីត្រឹមតែលុយមួយយ៉ាងគឺយើងមិនអាចរកលុយបានច្រើនទេពីព្រោះតកតងនឹងការបង្កើតលុយឲ្យមានស្ថិរភាពគឺត្រូវមានភ្នាក់ស្មោះត្រង់ជាមួយនឹងការរកស៊ីមួយក្នុងផងដែរអញ្ចឹងទាំង5ចំណុចនេះគឺជាអឺបੰដំខ្ញុំអាចនិយាយថាជាបੰដំរបស់មហាសដ្ឋីដែលគាត់បានປັບយើងថាគឺត្រូវតែធ្វើបែបហ្នឹងអានេះបើយើងចង់មានហៅថាអឺ រ៉ៃអញ្ញវធុកបាទដែលមិនឲ្យមានបញ្ហារ៉ៃអញ្ញវធុកពីព្រោះខ្ញុំជឿថាអ្នកនៅលើអ្នកមាននៅលើពិភពលោកមហាសទ្ធិពិភពលោកគេច្បាស់រឿងហ្នឹងណាស់បាទដូច្នេះហើយគឺទាំង5ចំណុចនេះខ្ញុំគាត់ថាជាចំណុចដែលបងប្អូនអាចគិតមើលថាតើអាយុដែលយើងធ្វើសັບថ្ងៃហ្នឹងវាខ្វះកន្លែងណាតែការចាយលុយចាយវិយលុយរាល់ថ្ងៃហ្នឹងគឺចំកោដដើរហ្នឹងណាចំណេះដឹងរ៉ៃអញ្ញវធុករបស់យើងនឹងមានច្បាស់លាស់នៅ តកតងនឹងទីផ្សារបងយើងការប្រកចំនួនបងយើងការលក់ចំនួនលក់រដូវថ្ងៃនេះតើមានមានភាពច្បាស់លាស់នៅអញ្ចឹងហើយគឺទាំង5ចំណុចនេះគឺជាចំណុចដែលយើងអាចបង្កើតចំណូលបានណាចំណុចទី1គឺ قوم ធ្វើការដើម្បីតលុយបើសិនយើងចង់ខ្លះទៅជាអ្នកមានសារលុយគឺមិនអាចត្រូវតែធ្វើការទេអញ្ចឹងបងហ៊ុនជារ៉ូស៊ីអញ្ចឹងគឺត្រូវបង្កកើតអាជីវកម្ម1ចំណុចទី2ហ្នឹងមកកើតអាជីវកម្ម1ដែលអាចបង្កកើតចំណូលឲ្យឲ្យយើងបានទោះយើងមិនយើងអត់ធ្វើការបែកចាយជាច្បាស់រវាងត្រប់និងបំណុលណា ខ្ញុំខ្ញុំលើកកម្លាំងតិចបងប្អូនឃើញថាសក្ដិម៉ៃហ្នឹងអឺនៅសក្ដិខ្មែរយើងនេះឃើញឃើញស្ទះឡានបាទស្ទះមែនដែរឥឡូវឡានច្រើនមែនដែរសំណួរចូលថាតើដោយសារតែសេដ្ឋកិច្ចយើងធូរធាឬក៏ដោយសារតែហៅថាបរិបទសង្គមដែលយងប្រើប្រាស់សម្ភារៈនិយម ណ me... yeah. yeah. Because... people... ៎បងប្អូនសាប់តន់ណាបាទសាប់ថ្ងៃនេះយើងឃើញថាមនុស្សម្នាក់ម្នាក់តែលើស្ទើរតក្រុមគ្នានៅភូមិពេញនេះគឺមានឡានណាមានឡានហើយបើយើងមើលទៅដូចជាថាម្នាក់ម្នាក់សល់រួចហ្នឹងប៉ុន្តែបងប្អូនគិតថាជាការពិតទេសាប់ថ្ងៃហ្នឹងអ្នកដើមាននៅស្រុកខ្មាក់នៅភូមិនេះតែស្ទះឡាននេះដោយសារតែមានពូកាត់មានឡានតមានជាភិបទូធាឬក៏ដោយសារតែសម័យសំភារនិយមគាត់ត្រូវជួឡានជិះ គាត់ត្រូវបង់រំលោះឡានដើម្បីជិះដើម្បីមានមុខមាត់មកគេឬក៏យ៉ាងម៉េចបងប្អូនអាចឲ្យយល់បានហ៎មែនបងប្អូនអាចឲ្យយល់ថាស្អប់ថ្ងៃឡានលំពេញមែនតើណាពេញទីក្រុងនេះក៏ដោយសារតែជីពវិបទូធាឬក៏ដោយសារតែសម័យអឺហៅថាសំភារៈនិយមត្រូវតែទិញឡានអត់មានឡានណាអត់មានឡានចូលគេមជ្ឈអបផ្ទះនៅក៏អត់ចោះតែឲ្យតែមានឡានជី ដើម្បីជួលគេព្រោះឡានអូវើទៀតគ្នាខ្លះគេយល់យេះថាធ្វើមិនក៏ឲ្យទៀតយើងអាចជួលគេបានមួយខែ50មួយខែ100 100ជាងនៅបានហឺប៉ុន្តែឡានក៏ចាំបាយដែរពីព្រោះឡានការពីអាយុជីវិតរបស់យើងប្រចាំថ្ងៃឬក៏ដំណើរកំសាន្តទៅនេះទៅនោះការពីជីវិតរបស់យើងឬក៏យើងទៅនេះទៅនោះដើម្បីអួតគេយ៉ាងដែរណាបងប្អូនអាចឲ្យយល់បន្តិចមើលបាទ អត okay, so <laughs> ់ម in kind of so ានបัญหาឲ្យយបល់សោះអូខេសំប្រិយនិយមអូខេផៃជាអាចដូចខ្ញុំខ្ញុំជឿថាសំប្រិយនិយមច្រើនជាងសត្វថ្ងៃមិនមែនដោយសារតែខ្មែរយើងមានជីវភាពល្អប្រសើរនោះទេភិកច្រើនខ្ញុំថាបើសិនជាការទាំងរបស់សត្វថ្ងៃទាំងរបស់សំប្រិយនិយមរាល់ថ្ងៃនេះទាំងទាំងទូរស័ព្ទដៃទាំងម៉ូតូទាំងឡានណាយើងមកយើងផ្ទះហ៎ ប <shidden> <Igloo> <sh> well. ើសិនជាបើសិនជាអបមានការបងរំលាស់ឬក៏ជួលទេបងប្អូនគិតថានៅក្នុងភ្នំពេញស្រឡះហើយមែនតើអញ្ចឹងយើងយើងតាមសង្កេតមើលថាតាមការ៉ាស់មួយមួយតាមការ៉ាស់មួយមួយហ្នឹងតើមានប្រមាណភាគរយមានប្រមាណភាគរយដែលគាត់ទិញដាច់តែម្ដងដែលគាត់សល់លុយគាត់មានលទ្ធភាពទិញឡានដាច់ណាគាត់មានលទ្ធភាពគាត់សល់លុយគាត់ទិញឡានតែម្ដង បាទហើយអ្នកខ្លះទិញឡានបង់ដាច់ហ្នឹងក៏មិនមែនមានទេតែគាត់សល់លុយដែរគាត់មានលុយប៉ុណ្ណឹងប្រមាណប្រមូលផ្សែផ្សំគ្នាមកបានពុបទិញឡានបានមួយហ្នឹងពុបប៉ណ្ណឹងក៏មានដែរប៉ណ្ណេះយ៉ាងណាគាត់ខ្ញុំគិតថានៅក្រណណាកន្លែងហ្នឹងក្រណណាទិញបានណាទិញបានឡានជីមិនបានចំណាយប្រចាំខែប៉ណ្ណតែខ្ញុំមកឃើញថាសកផ្នែកនេះគឺប្រហែលជាមិនក្រោម70 80%ខ្ញុំខ្ញុំជឿថាអញ្ចឹងសកផ្នែកសកផ្នែកហ្នឹងគឺអឺខ្ញុំជឿថា 70ទៅ80%ហ្នឹងគឺបងរមលាស់ណាបងរមលាស់បាទហើយនៅក្នុង70%ដែលបងរមលាស់ហ្នឹងខ្ញុំជឿថាបាទហើយជា50 50ទៀតគឺមិននេថា50%ដែលគាត់ទិញឡានហ្នឹងដោយយកមករ៉ូស៊ីដែលគាត់បងរមលាស់ហាប៉ុន្តែគាត់យកមករ៉ូស៊ីយកមកដឹកភញូយកមកជួញអីផ្សេងៗហ្នឹង តែខ្ញុំគឿថាប្រហែលជាពាក់កណ្ដាលទៀត50%ទៀតគាត់ទិញដើម្បីគាត់ថាអញនោះជាប្រាក់ខែ5-600ដែរវ័យប៉ុណ្ណឹងដែរមុខមាត់ប៉ុណ្ណឹងដែរបើអត់មានឡានជិះដូចជាមិនមិនសមណាអាហ្នឹងគាត់គិតរឿងមុខមាត់มันតែកតែមិនតេតតអាជីវកម្មឯងខ្ញុំជឿថាប្រហែលជាប៉ុណ្ណឹងណាអញ្ចឹងហើយគឺសប្ដងខ្ញុំគឿជឿថាមនុស្សពេញចិត្តសំភារៈនិយមជ្រនជាង អឺពីមុនមកបងប្អូនដូចឪពុកម្ដាយយើងគាត់ឥឡូវនេះគាត់ថែយើងគាត់ចេះដេរយើងអឺឥឡូវយើងកូនម្នាក់ពីរនាក់បីនាក់យើងជឿអាចមានលទ្ធភាពញញ្ចំគ្រប់គ្រាន់ក៏ក៏យកឲ្យឪពុកម្ដាយញញ្ចំដល់ពេលគាត់ធុញគាត់លោអូគាត់ថាមិនអាចគាត់ថាអឺសម័យជំនាន់គាត់គាត់ញញ្ចំកូន4ដបនាក់ណាញញ្ចំកូន4ដបនាក់នោះ តែសម័យនេះណាសម័យនេះចំម្នាក់២អ្នកនោះអញ្ចឹងគឺកន្លែងនេះខ្ញុំចង់បកស្រាយអញ្ចេះសម័យជនណអពុកម្ដាយយើងយើងនិយាយថាជនណបន្តពីអពតតូចនោះ20ឆ្នាំឡើងមុន20ឆ្នាំមុន20ឆ្នាំមុនគឺអត់មានតម្រូវការច្រើនទេអត់តម្រូវការច្រើនទេខ្មែងអត់មានដោះកោចហឹកទេគឺបើសិនជាម្ដាយនឹងអត់មានទឹកដោះ មកដាក់យ៉ាងអមមានទឹកដោះអញ្ចឹងក្មៃនឹងញ៉ាំអីបងប្អូនណាតាមខ្ញុំនឹងពេលខ្លះអ្នកណាដែលកូនខ្ជិលដូចគ្នាទៅឲ្យម៉មប្រមពេលខ្លះអ្នកណាមានទឹកដោះនឹងគឺទឹកដោះច្រើនឲ្យឲ្យឲ្យក្មៃទៅម៉មទី1ណាទី2បបណាហើយនៅអាទឹកបាយណាបាទខ្ញុំចាប់បានទឹកបាយនឹងឲ្យបងអូនក៏នឹងខ្ញុំបងប្អូនខ្ញុំនឹងទឹកបាយលេងមួយស្កលសអខ្លះទៅពេលខ្លះលេងមួយបាល់ទៅលំលំទៅឲ្យឲ្យក្មៃឲ្យកូនញ៉ាំទៅបាទអីទៀត ឥឡូវគូនងាមកនេះគឺខ្តោបអាខ្តោបទឹកដុំនេះបាទខ្តោបទឹកនោមចំណាយច្រើនមែនតើហើយអាវណាអាវនេះគឺទិញទាំង set ហ្មងហើយជំនាន់ជំនាន់20ឆ្នាំមុនគឺគឺសိုက်កណាត់ឬក៏សម្ពុតចាស់ចាស់ហ្នឹងគឺយកមកធ្វើខ្តោបធ្វើរំអីបាត់ហើយជុងកាលអាវចាស់ចាស់កាត់ធ្វើឲ្យធ្វើអាវខ្មែងបាទអីទៀតច្រើនណាស់យូរមកទៅគឺតាក់តងនឹងអាការចំណាយ ពីមុនមកដើម្បីឲ្យក្មែងចេះដាលអាក្មែងចេះដាលហ្នឹងគឺចាស់ចាស់គាត់ធ្វើមិនគាត់ធ្វើអាស័យបាទធ្វើអាស័យទៅឲ្យក្មែងហ្នឹងដាលចុះដាលឡើងតែឥឡូវកើតងាមមកដើម្បីក្មែងចេះដាលទៅទិញអាអាអាទាំងអស់ហ្នឹងញុយរួមទៅគឺចំណាយច្រើនមែនតើណាសម័យនេះចំណាយច្រើនមែនតើហើយជំនាន់ខ្ញុំជំនាន់បងប្អូនយើងដែលវ័យចាប់ពី20ក្រាស់ឡើងទៅហ្នឹងគឺនៅទឿយតូចសណ្តើរឹសទទូតរឹសក្តាប់ត្បៃរឹសអីស៊ីហ៎ណាអត់មានចំណាយលុយទេ ហើយតកតងមហូបណាមហូបគឺมันពិបាកឯងមងដាក់សតូចដាក់លោបអីគឺបានយកមកហូបហ่ะហើយអោយតែមានស្រូវហើយស្រូវជំនន់មុនធ្វើអត់ចាំបាច់ដាក់ជីអត់ចាំបាច់ដាក់អីទេណ៎អត់ចាំបាច់ដាក់ទេហើយនិយាយរួមទៅគឺបន្លែបកាទៀតបន្លែបកាតែជុំវិញលបងនោះណាជុំវិញលបងហើយក៏សុំ សក្ត្រៃ ক্লো កតម្លៃអីកាលជំនន់20ឆ្នាំ30ឆ្នាំមុនហ្នឹងគឺសុំគ្នាផងអញ្ចឹងខ្ញុំមើលឃើញថាជំនន់ហ្នឹងអត់មានណាជំនន់មុនអត់មានចំណាយច្រើនទេនិយាយអស់ទៅគឺបើមនុស្សស្រីណាបងប្អូនយើងស្រីស្រីអាយុ30ណា40អីនេះគឺហៅត្នប់ហ្នឹងមកឲ្យជុំកាត់អាវកាត់ឲ្យមកអាវត្នប់ហ្នឹងបាទអញ្ចឹងគឺ តែមកនេះចំណាយច្រើនមែនតើណាចំណាយច្រើនមែនតើអញ្ចឹងដល់ពេលយើងមើលយើងមើលថាអូឥឡូវនេះដូចជាមានបានសម្បូរសុវត្ថិភាពជាងមុនណាអត់ទេគឺមកគ្រប់មកគ្រប់តែជំនាន់ចាស់ចាស់យើង10ឆ្នាំ20ឆ្នាំមុនមើលទៅមិនមានសេចក្ដីហ៊ឺហាមែនក៏ប៉ុន្តែក៏ប៉ុន្តែលួយគាត់សល់ណាលួយគាត់ຕົកបាទក្រោមខ្នើយក្រំតូក្នុងជង្រុកអីគាត់ຕົកຕົកបានច្រើនតែឥឡូវនេះយើងអត់មានលួយអត់មានຕົកទេមានតែ ជាព Ệ ធនីកាបងធនីកាម្នាក់ៗលងវិញមាត់អស់ហងាយដើម្បីអាហឺហាសម្ពរិយនិយមទាំងអស់ហ្នឹងអញ្ចឹងអាកន្លែងនេះខ្ញុំលើកទឹកចិត្តដល់បងប្អូនយើងចេះចាយវាកន្លែងហ្នឹងឲ្យបានល្អៗបន្តិចកុំទលាយពេកណាដរាបណាដែលយើងអត់ទាន់មានអីដែលជារបស់ខ្លួនយើងនេះផ្ទះយើងក៏អត់ទាន់មានហ្នឹងហើយផ្ទះយើងអត់ទាន់មានអាជីវកម្មយើងអត់ទាន់មានចំណូលយើងអត់ទាន់ថាទេអញ្ចឹងពេលដែលយើងរកលុយបាននេះគឺសូមឲ្យបងប្អូនទាំងអស់គ្នាចេះ ជាចំសំចំចាយហើយលុយចាយបើចំខ្ទង់ឲ្យចំកោដៅណាខ្ញុំខ្ញុំបារម្ភណាបងប្អូនយើងដែលអត់ស្ូវតាន់បានលុយទាំងសមាជិករបស់ខ្ញុំក៏ឲ្យ seign ហានេះទាំងសមាជិកបុគ្គលិកនេះដែលរកលុយបានជួងកាពីមុនមកគាត់រកមិនស្ូវបានតែដល់ពេលមកចូលនេះគាត់រកបានទាំងពាន់ទាំងពាន់ទាំងម៉ឺនដល់ពេលជឹងចាយទៅលឿនខ្ញុំបារម្ភខ្លាំងណាស់អញ្ចឹងហើយគឺបងប្អូនទៅចាំថាលុយនៅពេលណាដែលដែលយើងអត់ណាតែ1000ឬក៏2000ហ្នឹងគឺសំខាន់មែនតើសម្រាប់យើងបាទ គឺសំខាន់ណាស់អញ្ចឹងហើយគឺបងប្អូនត្រូវនំសំណាត្រូវនំសំត្រូវចាយរិះ tham បំផុតហើយគណៈពេលរបស់បងប្អូនកំពុងតែបរិយុទ្ធណាបើស្អីបងប្អូនចកពេលធនាគារផងម៉ែអឺចកគេផងបងប្អូនទៅសងគេផងកាត់បនថយកាសដើរលេងកាត់បនថយកាសចាយវាក្រឡមកនេះឧទាហរណ៍ថាឥឡូវបើស្អីក្រឡមកបងប្អូនញ៉ាំបាយផងញ៉ាំកាហ្វេអញ្ចឹងផ្ដាច់កាហ្វេចោលពីមុនមកបងប្អូនញ៉ាំបាយពីពេលអូពីមុខ16ពីមុខឬកបីមុខកាត់ បើយើងញ៉ាំបើបថយពេកក៏យើងធ្វើការងារមិនកើតអញ្ចឹងគឺឲ្យល្មមកុំឲ្យហៀពេកបាទនេះគឺជាវិធីរបស់អ្នកមានហើយអាទាំងអស់ហ្នឹងយើងមិនមែនមិនអត់ឃ្លានអញ្ចឹងរហូតណាមានន័យថាកណៈពេកដែលយើងកំពុងតែន្សំលុយដើម្បីសងគេសំលុយដើម្បីជួយឪពុកម្ដាយយើងកំពុងតែទីតលន្សំលុយដើម្បីដោះបំណុលជួយជួសឪពុកម្ដាយនេះគឺជាពេលដែលយើងត្រូវពុកហាត់ខ្លាំងមែនទែនហើយបាទអញ្ចឹងហើយគឺកន្លែងនេះខ្ញុំជាសាផ្ដាំផ្ញើទេបងប្អូនអោកគ្នាណា ហើយសម្រាប់បងប្អូនយើងតែចេះបាញ់ចែកលុយកាក់ចែកវាច្បាស់លាស់ហើយអាហ្នឹងគឺកាន់តែល្អហើយណាកាន់តែល្អហើយហើយប្រឹងប្រែងបន្តទៅតែបើសិនជាក្រឡមកនេះការចែកវាបងប្អូនមានអារម្មណ៍ថាអូដូចតលីលើសមុនណាតលីជាងមុនអញ្ចឹងឥឡូវចាប់ដាក់មកត្បិតតបៀតវិញចែកអីដែលសំខាន់ណាបើអ្នកដឹកនាំក្រុមការងារខ្ញុំមើលឃើញចំណុចមួយដែលឆ្គងណាខ្ញុំខ្ញុំឃើញខ្ញុំថាកន្លែងហ្នឹងអឺជាមួយក្រុមការងារបងប្អូនមិនសូវចំណាយលុយទេ មិនស្ូវចំណាយអ្នកដែលធ្វើការងារជាមួយហ្នឹងប៉ុន្តែបើទៅជាចំណាយទៅលើរឿងឲ្យលុយធីបស្រីឬក៏ដើរលេងកាអូខេហ្នឹងគឺញឹកញយចំណាយខាងក្រៅហ្នឹងអបប្រយោជន៍មួយទៀតទៅចំណាយជាមួយមិត្តភក្តិខាងក្រៅអ្នកធំអ្នកតូចណាដើម្បីយកមុខជំនួញចំណាយទាំងរយទាំងរយតែជាមួយដៃគូដែលអត់លុយកាក់មក10ដុល្លារ20ដុល្លារឬកម្មធីឲ្យជប់លើងជប់លៀងហ្នឹងគឺគាត់អត់សូវហ៊ានធ្វើទេអានេះក៏ជាជាបញ្ហាមួយដែរណាបងប្អូនអោកគ្នាបើសិនជាមានបញ្ហាហ្នឹងគឺបងប្អូនអាច កែខៃទៅគឺបងប្អូននឹងល្អភាសាជាងមុនដែរបាទអូខេអញ្ចឹងសម្រាប់ខ្ញុំធ្វើការចែកម្លេចនេះគឺជាគំនិតរបស់ខ្ញុំឲ្យបើគិតថាអ្វីដែលខ្ញុំធ្វើការលើកឡើងទាំងអស់ហ្នឹងវាជាចំណុចដែលបងប្អូនខ្វះខាតហើយត្រឹមត្រូវនោះគឺបងប្អូនយកទៅ apply ចូលខ្លួនឯងនឹងដើម្បីអព្ភវត្តខ្លួនឯងឲ្យល្អហើយបងប្អូនក៏ត្រូវតែមានវិធីដើម្បីបង្រៀនទៅកាន់អ្នកក្រោមទៀតរហូតដល់យើងបង្រៀនទៅផ្ទຶកកូនបាទទៅកូនរហូតដល់កូនខ្ញុំថា អឺខ្ញុំអត់ស្ូវមានលុយទេពីព្រោះកូនឲ្យលុយកូនมันមិនស្យច្រើននៅក្នុងនោះគឺគឺយើងមិនមែនឲ្យលុយកូនចាយច្រើនខ្លាចអស់លុយទេណាមិនមិនខ្លាចអស់លុយទេក៏ប៉ុន្តែគឺយើងត្រូវបង្រៀនកូនហ្នឹងឲ្យចេះអំពីរបៀបក្នុងការចាយលុយឲ្យគាត់ដឹងថាលុយហ្នឹងមិនស្រួលរកទេណាលុយហ្នឹងមិនស្រួលរកទេញ៉ាំអាហារពេលតែញ៉ាំអាហារនោះគឺញ៉ាំអាហារមិនត្រូវខ្ជិះខ្ជែងទេណាសល់ត្រូវវិជ្ជកមកជួបកាបងប្អូនយើងទៅញ៉ាំនៅហាង ហើយសอลមើលទៅមួយលមមអាចញ៉ាំម្នាក់ពីរអ្នកនៅផ្ទះបានទៀតគឺត្រូវខ្ចប់មកបងប្អូនអាចញ៉ាំខ្ចប់ទេប៉ុន្តែអ្នកមានគេគេគេខ្ចប់ណាបងប្អូនណាបាទអូខេអញ្ចឹងសម្រាប់ខ្ញុំដល់ការចែកម្លេចយប់នេះគឺមិនយូរទេប្រហែលជាមួយម៉ោងនឹងឯងបាទអញ្ចឹងគឺបងប្អូនអាចមានសំណួរខ្លះដាក់មកហើយខ្ញុំនឹងអាចបកស្រាយទៅពេលក្រោយឥឡូវសូមមើលខមមិនបងប្អូនយ៉ាងខ្លះលុកគ្រូតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យលុយ យើងរកលុយមកសល់រកលុយសល់ទីមួយរកលុយបានច្រើនរកលុយសល់បាទរកលុយឲ្យសល់គឺរកឲ្យបានច្រើនរកឲ្យបានច្រើនហើយចេះចាយលុយនឹងទៀតហើយយកលុយទៅបង្កើតលុយឲ្យដល់សល់ហ្នឹងអញ្ចឹងរកកលឺដែលខ្ញុំចាយមិនលែងធ្វើមិនដើម្បីឲ្យយើងអាចនឹងរកស៊ីបានគឺយើងបើយើងធ្វើការងារអូខេគឺត្រូវតែធ្វើការងារបែបអោយឆ្នាំការងារឆ្នាំបន្តណាការងារឆ្នាំរបស់យើងអញ្ចឹងគឺពេលទៅការងារឆ្នាំហើយយើងចេះរកស៊ីគឺអូខេហើយណាអូខេ ហើយយើងអាចសល់លុយហើយយើងត្រូវចេះចាយលុយដូចខ្ញុំលើកឡើងអំពីរឿងទ្របនឹងម្សំណលចឹងណាមុននឹងចាយលុយមុននឹងចាយវាយគឺត្រូវមើលថាតើអវយវដែលយើងចាយហ្នឹងគឺចំកោដដែរអត់ណាមិនមែនអត់ឲ្យសុបាយតែសុបាយឲ្យមានមានមានព្រំដែរនៃការសុបាយហើយឲ្យកដោខ្លួនឯងឲ្យស័កសមនឹងអវយដែលដែលយើងធ្វើដែរឧទាហរណ៍ថាបងប្អូនមានរតភិបទៅទិញឡាន3ម៉ឺនឡាននេះក៏ប៉ុន្តែបងប្អូនទិញរហូតដល់ឡាន330 3 40,000ដុល្លារឧទាហរណ៍ហើយ អញ្ចឹងចាប់ផ្ដើមបងធនធានគៀមកខែមខែវិញរង្វាន់ចឹងងប់អញ្ចឹងអត់អាចទេណាសមត្ថភាពរបស់យើងរោលុយបាន10,000ដុល្លារ10,000ដុល្លារអូខេទិញបឡែនជីទៅ20,000ដុល្លារទិញហៃដឺទិញ330អ300ចឹងទៅអញ្ចឹងគឺកុំឲ្យហួសប្រមាណខ្លួនឯងអានោះគឺគឺងប់ហ្មងបាទគឺងប់ហើយអូខេទិញសម្ភារៈនិយមជ្រន់ជីអូខេសម្ភារៈនិយមភិជនគឺនៅក្នុងកូនរបស់សម្ភារៈនិយមបងរំលោះច្រើនណាស់លោកបញ្ញាភៅ សុខចិត្តសងគ្រាគេគាត់ដូរអ្នកខ្លះគឺគាត់គាត់ធ្វើការតែខ្ញុំសតជួបច្រើនហើយហើយការទិញមកគាត់នោះអត់សូវទៀងទង្គិចអាជីវកម្មឬក៏ដើម្បីការងារគាត់រិះចម្រើនគាត់ទិញដើម្បីដូចខ្ញុំនិយាយខាងដើមគឺថាការងារប៉ុណ្ណឹងដែរមុខមាត់ប៉ុណ្ណឹងដែរមកនៅពឹងយូរហើយទៅស្រុកម្ដងការជិះម៉ូតូដូចខ្មាស់គេហើយណាមួយស្ងាត់ស្ងាត់ទៅកូន3 4នាក់ដល់ពេលកូន3 4នាក់ជិះម៉ូតូវាអត់កើតអញ្ចឹងដុកកូនអត់ការដល់ពេលជិះតម្រូវត្រូវមានឡាន ហ <laughs> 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 oh so ើយ so ច like ឹងចាប់ប្រាំអាមានឡាននោះទៅស្រុកម្ដងត្រូវសោដាក់អឺដាក់ដាក់ដាក់នៅចង្កេះហើយចាប់បានទៅអួតណាអួតសំញាយនៅស្រុកដល់ពេលអួតសំញាយនៅស្រុកជួបមិត្តភ័ក្ដិនៅស្រុកគេឃើញយើងជិះឡានអូគេកេះលុយស្រួលហ่ะដល់ពេលអញ្ចឹងដល់ពេលយើងជិះឡានបងប្អូនដល់ពេលយើងជិះឡានណាអឺវាសុំមកកេះឲ្យចេញមកកេះឲ្យចេញពីកេះប៉និស័តអត់បានឯងប៉និស័តអត់បានឯងអញ្ចឹងពេលហ្នឹងត្រូវគោះរុះមកអើយប្រពន្ធណាកេះប្រមួយប្រពន្ធហ่ะ ทำไมក៏ដល់ពេលនេះគឺត្រូវចេញស្រាសិនប្រពោះជិះឡានហើយបើមិនចេញស្រាទេវាខ្មាស់គេនៅជិះជិះម៉ូតូឬនៅដឹកស្រុកអានេះគឺជាការពុតដល់ពេលចប្រៅមកវិញត្រឡប់មកវិញនេះប្រពន្ធចាប់ដល់ស្វែងស្វាប្រចាំខែលុយណាបងតនីកាផងលុយណាបងឲ្យកូនរៀនផងលុយណាថ្លៃទឹកថ្លៃភ្លើងថ្លៃស៊ីថ្លៃចំណាយផ្សេងៗផងដូច្នេះធ្វើឲ្យជីវិតរបស់គាត់វេទនាគឺរល្អតែមួយផ្លែទេណារល្អតែមួយផ្លែទេរល្អថោកតែជិះមួយឆ្នាំ ទៅ2ដងឬក3ដងនេះទៅតាមពេលវាបនភ្ញុំនេះបនភ្ញុំចូលឆ្នាំនេះទៅម្ដង2ដងទៅអួតអ្នកស្រុកបានម្ដងមកកាលតែប៉ុន្តែត្រឡប់មកវិញក៏ຕົកទៀតដែរងៀកងៀកដល់ធនាគារងៀកងៀកដល់ថ្លៃទឹកថ្លៃភ្លើងអានេះគឺវេទនាមែនតែមងហ្នឹងណាបាទហើយខ្ញុំក៏ធ្លាប់និយាយទៅកាន់អ្នកដែលតែផឹកស្រាមួយចំនួនដែរបាទអ្នកផឹកស្រាគាត់ដូរគាត់ដូរអាកម្លាំងគាត់ប្រឹងប្រែងមួយថ្ងៃហ្នឹងគឺយកមកសបាយផឹកស្រាមួយយប់ គាត់មួយថ្ងៃធ្វើអស់មួយថ្ងៃធ្វើបាន30000ទៅ40000គាត់ធ្វើការងារសំឡងអ្នកភក្សសារខ្លះដល់ពេលចាប់ដើមយកមកជួបមិត្តភក្តិគូកូនភក្សចង់រងថ្ងៃមួយថ្ងៃអស់10000 20000 30000ហើយអាធ្វើការងារមួយថ្ងៃហ្នឹងគឺអស់លមមជាមួយនឹងអាភក្សអង្គីមួយម៉ងពីរម៉ងអញ្ចឹងគាត់ប្រឹងបែងធ្វើការគាត់ប្រឹងប្រែងធ្វើការរហូតដល់មួយថ្ងៃចង់ដាច់ខ្យល់ក្តៅចង្អោបហើយរហូតដល់ចាប់ដើមមកបញ្ចូលមកភក្សសារអាក្តៅដេកអង្ទៀងតេងសង្វឹងទាំងយកហើយស្ ਾਇ ធ្វើការ ខ្ញុំចេះឆ្ងល់ថាគាត់ហេតុអីគាត់ដូរអញ្ចឹងណាបើសិនជាលុយនឹងបានមកស្រួលស្រួលក្នុងនាមយើងជាជាអ្នកឧទាហរណ៍ថាពីមុនមកយើងប្រឹងប្រែងរៀនសូត្រយើងធ្វើកិច្ចការងារអីរោសីអីមួយរីចំណានជោគជ័យហ៎ហើយលុយនឹងបានស្រួលស្រួលហើយន້ອງនេះទៅផឹកស្រាវាដូរអញ្ចឹងវារាងក្រអន្តិចអាហ្នឹងខ្ញុំមិនលើកទឹកចិត្តឲ្យផឹកទេប៉ុន្តែវារាងក្រអន្តិចតែនៅក្នុងដូរអញ្ចឹងមកខ្ញុំខ្ញុំមើលទៅអាណយអាធំហ្នឹងអាណយអាធំមែនទេណា អញ្ចឹងគឺអាកន្លែងនេះបងប្អូនទាំងគ្នាបើបើជោច្រកនឹងហើយបងប្អូនត្រូវត្រូវដកខ្លួនឡើងវិញណាឡានបងប្អូនត្រូវតេញហើយនេះតេញហើយហ្នឹងគឺលក់ចោលវិញទៅណាបើសិនញ៉តែញដើម្បីគ្រាន់តែខទៅស្រុកទៅភូមិម្ដងមកកាមានអីជីណាលក់វិញទៅយកលុយនឹងសងតនេកាសល់លុយមួយចំនួននៃការលក់ឡានហ្នឹងឆ្លៀតរៀនវិទ្យាយករោស៊ីឲ្យសល់លុយឲ្យមានលុយតេញឡានជីសវិញណា កលោមកនេះសម្រាប់ខ្ញុំឡានទី1ខ្ញុំទិញបងមលោះហើយបងមលោះអត់យូរទេបានមួយឡានកាលនោះខ្ញុំចិពាក់តែធនធានាផ្នែកជាកន្លះខែខ្ញុំសងហើយអស់14500បុលានបុលានឆ្នាំ2កាលនោះទិញក្នុងឆ្នាំ2012 2013ហ្នឹងក្រោយមកទៀតឡាន3 4គ្រឿង5គ្រឿងក្រោយបន្តទៀតនេះគឺខ្ញុំលុយសតសតបាទទឡប់ខ្ញុំខ្ញុំថាបើសិនខ្ញុំទិញចិពាក់ធនធានាគឺខ្ញុំអត់ចិពាក់ បាទគឺសុខចិត្តជីះអាវ័យដែលយើងមានសិនហើយឡានដែលខ្ញុំទិញអាឡានទំនើបហ្នឹងក្រោយក្រោយនេះគឺក្រុមការងារអ្នកជំរុញទេណាអឺតនៈជានយោតនៈជាអង្គាអីមិនស័កសមឯងអាហ្នឹងខ្ញុំទិញតាមគាត់តែបើសិនឲ្យខ្ញុំទិញហ្មងឲ្យសំរិទ្ធនយោហ្មងគឺអត់ទេបាទសំរិទ្ធនយោអត់ទេប៉ុន្តែគ្រាន់ថាពេលដែលយើងមានលុយយើងយកអំពីតម្លៃជីវិតរបស់យើងខ្ពស់អញ្ចឹងក៏យើងត្រូវទិញសំរិទ្ធ ជិះឡានដែលដែលបែបទំនើបនៃការពៀជីវិតរបស់យើងបានដែរអាហ្នឹងក៏ជាចម្បិតសំខាន់ដែរខ្ញុំមិនលើកទឹកចិត្តឲ្យអ្នកមានជិះឡានកាត្រិកកត្រាស់ឯងអ្នកខ្លះគេថាអ្នកនោះអស្ចារ្យណាស់គូគាត់មានប៉ុន្តែជិះឡានកញ្ចាស់ណូมันគ្រប់តទេជិះឡានកញ្ចាស់អស្ចារ្យនៅពេលដែលអត់បញ្ហាទេតែបើសិនជានៅពេលមានគ្រោះថ្នាក់អីមួយតឡានកញ្ចាស់នឹងការពៀជីវិតយើងបានអត់អត់អាចបានទេអញ្ចឹងត្រូវសម្បត្តិទាំងប្រមាណគឺអាសាបង បាទអញ្ចឹងអានេះក្រាន់ដាស់เตือนបងប្អូនយើងទៀតណាបើសិនជាបងប្អូនយើងធ្វើបានហើយក៏ល្អបើសិនជាមិនតាន់ធ្វើបានទេក៏ត្រូវធ្វើតាមនឹងសង្គមគុំដៅភៀកខ្មាស់អៀនជាមួយនឹងការលំបាក់ប្តីប្រពន្ធយើងពេលខ្លះយើងក្រាន់តែខ្លាចយើងអត់មានមុខមាត់នៅក្នុងជួរស្រុកជួរភូមិនៅក្នុងសង្គមក៏បន្តែធ្វើឲ្យប្រពន្ធកូនរបស់យើងអត់មានពេលសម្រាប់នៅក្នុងការរកលុយដើម្បីដោះដំណីកាណា តាមបើសិនជាឡាននឹងដែលបងប្អូនទៅមកដើម្បីប្រកបអាជីវកម្មដើម្បីដឹកភាញយកដើម្បីឲ្យរស់ស៊ីអូខេលើកទឹកចិត្តហើយក៏ប្រឹងប្រែងដើម្បីបង្កើតចំណូលឲ្យដោះធានាគារបានឲ្យស្វែងប្រវត្តិឲ្យងាយដែរយកឡាននឹងមកត្រូវប្រកាសចំណូលឲ្យបានណាឡាននឹងយកមកត្រូវប្រកាសចំណូលឲ្យបាននេះហៅថាដែលយើងឆ្នាំបីនៅក្នុងការប្រើប្រាស់ហៅថាបំណុលល្អនោះមានពាក្យថាបំណុលល្អនិងបំណុលអាក្រក់អញ្ចឹងបំណុលអាក្រក់នោះគឺជាបំណុលដែលយើងខ្ចីគេមកមានការប្រាក់ផង ហើយយើងយកមកទិញបាយ C យកឡើងលបែងผักស្រាហើយត្រូវដោះគេអាហ្នឹងគឺបំលត្រកកតែបំលបំលល្អគឺបងប្អូនយកលុយធនាគារយក10000ដុល្លារទិញឡានរត់ទិញឡានរូស៊ីហើយបងប្អូនរកលុយមួយខែឧទាហរណ៍ថាធនាគារយើងបងមួយខែ1000ឧទាហរណ៍ណាហើយអញ្ចឹងយើងមួយខែរកបាន1500ទៅ2000មិនទូទាត់ទៅសរុប500ក៏ដោយ ក៏ជាចំណូលរបស់យើងដែរបាទអញ្ចឹងគឺអានេះដែលយើងហៅថាយើងចេះប្រើបំណុលល្អបាទមិនមែនបំណុលទាំងអស់ស្ទើរតែក្រក់ទេបើមិនចំណូលទាំងអស់ស្អីក្រក់គឺសាថ្យរងថ្ងៃក៏ជាប់ពេកគេដែរខ្ញុំរងថ្ងៃក៏ជាប់ពេកគេដែរយកលុយដើម្បីយើងបើកដោះដូររោសីនោះអញ្ចឹងអាទាំងអស់ហ្នឹងហៅថាបំណុលល្អទេអូខេអញ្ចឹងអរគុណច្រើនណាស់សម្រាប់ការចូលរួមបងប្អូនថ្ងៃនេះ